អត្ថប្រយោជន៍ដែលទទួលបានពីមើមឈូកសុខភាពមើមឈូកគឺជាបន្លែមួយប្រភេទដែលសម្បូរជាតិវីតាមីននិងសារធាតុរ៉ែដូចជាពពួកវីតាមីន B វីតាមីន C ជាតិសរសៃហ្វាយបឺជាតិដែកស្ពាន់ស័ង្កសីម៉ាញ៉េស្យូមម៉ង់ហ្គាណែសនិងកាល់ស្យូមជាដើម។ សារជាតិទាំងអស់នេះធ្វើឲ្យមើមឈូកផ្ដល់អត្ថប្រយោជន៍ចំពោះសុខភាពពេលយើងទទួលទានវាដូចជា បង្កើនថាមពលដល់រាងកាយ ជាតិសរសៃក្នុងមើមឈូកជួយសម្រួលដល់ប្រព័ន្ធរំលាយអាហារនិងកាត់បន្ថយកូលេស្តេរ៉ុលព្រមទាំងជួយសម្រកទម្ងន់ បន្ថយកម្រិតកូលេស្តេរ៉ុលនៅក្នុងឈាមនិងអត្រាប្រឈមជំងឺទឹកនោមផ្អែម។ វីតាមីន C នៅក្នុងមើមឈូកជួយបង្កើនប្រព័ន្ធភាពស៊ាំប្រឆាំងជំងឺឆ្លងនិងចូលរួមចំណែកលើកកម្ពស់សុខភាពស្បែកទប់ទល់នឹងជំងឺស្បែកមួយចំនួនផងដែរ។ ផ្ទុកពពួកវីតាមីន B ដូចជាវីតាមីន B និង B16 ដែលជួយសម្រួលដល់ផ្លូវអារម្មណ៍ ជួយបង្ការភាពស្លេកស្លាំងដល់រាងកាយ។ ជាតិកាល់ស្យូមក្នុងមើមឈូកជួយទប់ទល់សារជាតិអាក្រក់នៃសូដ្យូមក្នុងរាងកាយដូច្នេះវាជួយគ្រប់គ្រងចង្វាក់បេះដូងនិងសម្ពាធឈាម។